ពូនញ៉ាំនេះពូអត់ពូកើតម៉ែមិនដេស្គាល់ទេដេស្គាល់ទេឃើញដំមុខតែមិនដឹងឆ្នាំអ្នកណាអ្នកណាអញ្ចឹងណាលេខស្គាល់ណាមិនងាញ់មកលេខមកនេះគេណាស់ ដាក់ធុងបាយហើយបងអូក៏ដងហ្នឹងអូក៏ដងហ្នឹងណាវត្តហើយស្អីយឹងហ្នឹងអាយខ្ញុំកោចចាយវិញហ្នឹងចាញ់មកសាយមិនបាទតែខ្លះចាយបងចាយមកហើយពូយ៉ាគេប្រកបលេសស្អាយប្រកបអើពុយរ៉ូយកទៅជុំមកតាក់លេងហ្នឹងកោចហ្នឹងអូកោចហ្នឹង Okay, man.